បាទខ្ញុំបាទសូមសេចក្តីអនុញ្ញាតគោរពជំរាបសួរលោកយាយលោកតាលោកពូអ្នកមីងបងប្អូនប្រស្រ័យទាំងក្នុងនិងក្រៅប្រទេសទាំងអស់គ្នាជាទីគោរពរាប់អាននិងជាទីនឹករលឹកបាទសូមស្វាគមន៍មកកាន់វីដេអូជាបន្តនៅពេលនេះបាទអឺគឺជាវីដេអូថ្មីក្រោមការស្រាវជ្រាវក៏ដូចជារុករកនៅប្រវត្តិសិល្បៈក ក ავ ៃនិពន្ធអ្នកចម្រៀងពីសម័យមុនមុនធ្វើការចម្រៀបជូនទៅកាន់បងប្អូនលោកយាយលោកតាបងប្អូនគ្រប់កន្លែងទាំងអស់ទាំងក្នុងប្រទេសនិងក្រៅប្រទេសដើម្បីបានជ្រាបជាព័ត៌មានក៏ដូចជាចំណេះដឹងមួយចំណែកផងដែរបាទកន្លងមកខ្ញុំបានធ្លាប់បានចម្រៀបជូននៅវីដេអូជាច្រើនពាក់ព័ន្ធទៅនឹងប្រវត្តិនិងរឿងរ៉ាវផ្សេងផ្សេងរបស់លោកស៊ីនស៊ីសមុទ្រ លោកជ័យរស់សរីសធាលោកជ័យប៉ែនរនអ្នកស្រីហួយមាសអ្នកនាងទឹកវិចរដានីហើយក៏មានជម្រាបជូនផងដែរជាមួយនឹងប្រវត្តិរបស់លោកមីសាមុនបាទហើយក៏បន្តបន្តទៀតក៏មានជម្រាបជូនពាក់ព័ន្ធទៅនឹងលោកអឹមសង្សើមបាទហើយនៅមុននេះបន្តិចវីដេអូដែលខ្ញុំបាទ បានលើកឡើងថ្មីថ្មីនេះក៏ជម្រាបជូនបងប្អូនពាក់ព័ន្ធទៅនឹងបាទគឺកະវិនីព័ន្ធរបស់យើងដែលគាត់ពូកែនិងមានទេពកោសល្យយ៉ាងអស្ចារទៅលើផ្នែកផលិតជាសាច់ភ្លេងបាទគឺការប្រាស្រះនៅឧបករណ៍តូរតន្ត្រីដ៏ចំណាន ហើយឧបករណ៍តន្ត្រីដែលគេទទួលស្គាល់ថាគាត់ពូកែខ្លាំងជាងគេគឺផ្នែកកោតវិយូឡុងដែលគាត់មានឈ្មោះថាលោកហាសសាឡុននៅក្នុងវីដេអូនេះខ្ញុំបាទនឹងធ្វើការដកស្រង់នៅជីវប្រវត្តិសង្ខេបខ្លីនិងស្នាដៃមួយចំនួនរបស់គាត់ដើម្បីចែកជូនទៅកាន់លោកជ័យលោកតាលពូអ្នកមិញបងប្អូនប្រុសស្រីជ្រាបបាទ ពាក់ព័ន្ធទៅនឹងតារាភិបជនរបស់ខ្មែរយើងដែលមានឈ្មោះថាលោកកុងសំអឿនខ្ញុំដើរស្គាល់អ្នកឯកសារណាតែមកទៅវិញទៅប្រហុសអីក៏មកក្រម៉េះបើប្រនាងបាច់ប្រតិយអស់ក្តីមេត្តាឲ្យណាស់ឲ្យទូប្រង្គំសុំអភ័យទោសពីប្រនាងសិនចុះទូលប្រង្គំខំកាត់ពីនីដល់អាយគ្មានសុដហើយជីវិតលុបបានមកដល់ចិត្តចាត់គេអត់ប្រណីដល់ទូប្រង្គំសោះ គង់រណិតរបស់ខ្ញុំអស់អរុបអរៈទេពតាដែលបាទលោកគង្គសំអឿនគឺជាតារាភាពយន្តខ្មែរដ៏ល្បីល្បាញមួយរូបហើយតកតងនឹងជីវប្រវត្តិរបស់គាត់គាត់មានស្រុកកំណើតនៅឯស្រុកកណ្ដាលស្ទឹងបាទខេត្តកណ្ដាលហើយលោកកើតនៅឆ្នាំ1941លោកមានរៀងខ្ពស់ សង្ហ hey. He ាហ <answer?"> <Z2> ើយអតចរិកម្មគឺ slot boat ចំណុចពិសេសរបស់គាត់គឺពូកែញយញឹមបាទគឺមកគាត់កម្រសព្វសពូនណាស់បាទគេហៅថាមនុស្សមានបជាប្រីណាហើយលោកគង់សំអឿនគាត់មានបងប្អូនប្រុសចំនួន6នាក់បាទបើនិយាយអំពីវិស័យសិល្បៈគ្រូសាស្ត្ររបស់គាត់គឺមិនជាពេញចិត្តទេឪពុកម្ដាយរបស់គាត់គឺមិនពេញចិត្ត សម្រាប់ឲ្យកូនចូលនៅក្នុងវិស័យនេះឡើយក៏ប៉ុន្តែលោកគង់សំអឿនដោយសារមានឧបនិស្ស័យឆ្លាញ់ដោយខ្លួនឯងលោកក៏បានចូលថតរឿងមួយរឿងមុនគេកាលពីឆ្នាំ1960បាទការថតរឿងដំបូងនេះគឺมันមានសមាជិកក្នុងគ្រួសារណាមួយដឹកនោះឡើយហើយក្រោយមកទៀត គាត់បានថតរឿងមួយរឿងដែលមានចំណងជើងថាសັບប្រសិទ្ធរឿងសັບប្រសិទ្ធនេះអឺក៏គ្រួសារគាត់អត់ដឹងដែរបាទគឺអត់ដឹងថាគាត់បានទៅលួចថតទេអញ្ចឹងក្រោយពេលរឿងនេះចេញមកគឺមានការគាំទ្រខ្លាំងមែនតែនហើយពេលនោះហើយដែលគ្រួសាររបស់គាត់ជាពិសេសគឺឪពុករបស់គាត់ទទួលដឹងថាកូនគាត់នឹងបានក្លាយទៅជាតារាភាពយន្ត បាទអំឡុងពេលនោះគឺគាត់ត្រូវបានកូនរបស់គាត់មានន័យថាលោកគង់សំអឿននឹងបានយកសម្បត្តិទស្សនាភិបជនទៅជួលគ្រូសាស្ត្រគាត់គ្រប់គ្រប់គ្នាដើម្បីធ្វើការទស្សនាហើយអំឡុងពេលទស្សនាឪពុករបស់គាត់ចេះតែឆ្ងល់ថាហេតុអីបានជាតួនឹងមកដោយកូនគាត់ម្ល៉េះនៅពេលនោះគាត់មានការខឹងសម្បាដែរប៉ុន្តែដីសានៅក្នុងរោងកុនមនុស្សច្រើនដូច្នេះគាត់ ក៏រងចាំបញ្ចប់រឿងហើយដើម្បីបាទគេហៅវិសាសសម្ញថាជំរះបញ្ជីជាមួយកូនតែនៅពេលដែលបញ្ចប់រឿងទៅអ្នកទស្សនានៅក្នុងរោងកុននោះយ៉ាងច្រើនបានពេញចិត្តនិងសរសើរមិនដាច់ពីមាត់នៅទេពកសលសម្ដែងដល់លោកឯករបស់លោកបាទគង់ប៊ុនឈឿនបាទសំតោគឺលោកគង់សំអឿនបាទអញ្ចឹង ពពកប៉ុនតំណឹងវិស័យសិល្បៈរបស់គាត់នេះគឺបានលេចធ្លោជាហោហែហើយនៅឆ្នាំ1963លោកគុងសំអឿនទទួលបានពានរង្វាន់មហាស្រ op នៅប្រទេសថៃនីតិក្រុងបាងកកក្រោយគាត់ថតរឿងមួយដល់3បាទរឿងនោះមានចំណងជើងថាបញ្ញាពណ៌ទេវីបាទរឿងនេះគឺ3ខ្លាំងណាស់ដោយសារគាត់ ក៏បានសម្ដែងជាមួយនឹងតារាស្រីរបស់ខ្មែរយើងដែលគាត់មានរូបសម្ផស្សស្រស់ស្អាតបាទហើយក៏ល្បីដូចគ្នាគឺអ្នកនាងទឹកវិចារាដានីបាទអញ្ចឹងរឿងនេះគឺចេញមកធ្វើឲ្យមហាជនទូទាំងប្រទេសបាទអើផ្អើលទស្សនាគ្រប់គ្រប់គ្នាហើយនៅពេលបច្ចុប្បន្ននេះប្រសិនមកបងប្អូនបើករឿងនេះដើម្បីទស្សនាគឺនឹងជក់ចិត្ត និងសរសើរអំពីសមត្ថភាពនៃការដឹកនាំរបស់អ្នកនិពន្ធក៏ដោយជាការសម្តែងរវាងតួផ្សេងផ្សេងជាពិសេសគឺលោកគង្គសំអឿននិងអ្នកនាងទឹកវិចារាដានីផងដែរបាទហើយអំឡុងពេលដែលលោកបាទគង្គសំអឿនមានអាជីពជាអ្នកសិល្បៈមានព័រមៀនមួយចំនួនធំដែរ ដែលគេនិយាយអំពីអឺចរិតនិស័យក៏ដូចជាឋានៈភាពនៃការរស់នៅរបស់គាត់បើមានបរិមានថាលោកជាបរស់សម្បូស្នៃខ្លាំងណាស់នឹងមានមិត្តស្រីច្រើនមែនតែនហើយរហូតដល់មាននារីខ្លះគំរាមគំរាមលោកថាអត់ឲ្យតាក់ទងនារីនេះនារីនោះឡើយបើមិនដូច្នោះទេโลกនឹងមានបញ្ហាក៏ប៉ុន្តែក៏មានការបកស្រាយដែរថា រាល់នារីទាំងអស់នោះមិនមែនគាត់តាមស ُمْ ស្នេហ៍ទេគឺដោយសារតែគាត់មានអំណោយទៀនធម្មជាតិជាបរិសសម្បូរស្នេហ៍ទៅសម្បូរដោយនារីចោមរោមហើយគាត់ក៏ព្យាយាមកិច្ចពីនារីទាំងអស់នោះដែរបាទដើម្បីកុំឲ្យមានបញ្ហាហើយនៅខាងក្រៅលោកគង់សម្ឿនគឺ slot bot ណ uh, so -so so so, so ាស so, ់បាទมันមែនដូចក្នុងសាច់រឿងរ៉៉៉ិលរ៉៉៉ោចខូចនោះទេបាទនេះគឺជាការអះអាងរបស់ប្អូនប្រុសរបស់គាត់ហើយគាត់ជាញឹកញយគេសង្កេតឃើញថាអឺចិត្តល្អមែនតើនៅពេលដែលគាត់ទៅថតគុណម្ដងម្ដងជាពិសេសគឺនៅពេលដែលគាត់ទៅថតនៅតាមជនបទគាត់ទៅសម្ដែងរឿងតាមជនបទអញ្ចឹងគឺគាត់តែងតែទៅដូរលុយរាយបាទ ដូរយ៉ាងច្រើនដើម្បីទុកឲ្យក្មេងៗដែលទៅទៅមើលគាត់ពេលថតរឿងបាទពួរជិះមិនផុតទេបងប្អូនអឺការជំនន់ខ្ញុំនៅក្មេងៗនឹងក៏ធ្លាប់ទៅឈរមើលគេថតគុនថតរឿងដែរនៅពេលណាដែលរឿងនឹងគេស៊ើគេទៅសម្ដែងចំភូមិរបស់យើងឬក៏ចំស្រុករបស់យើងអញ្ចឹងចេះតែនាំគ្នាទៅឈរមើលហើយបាទប៉ុន្តែសម្រាប់លោកគង់សំអឿននេះគាត់អឺ តែតែចិត្តល្អដូរលុយបាលុយរាយនឹងគឺຕົកឲ្យក្មេងៗដែលនៅជនបត់ចឹងទៅបែបហ្នឹងហើយដែលធ្វើឲ្យអឺគាត់ទទួលបានការឆ្លាញ់ពីមនុស្សចាស់ផងពីក្មេងផងយ៉ាងច្រើននីសម័យនោះបាទហើយចំណុចនេះអឺគឺជាទឹកចិត្តល្អទេមិនមែនជារូបភាពនៃការអឺនិយាយឡើងដើម្បី ពេញទឹកចិត្តរបស់ក្មេងៗឬក៏អ្នកនៅក្នុងភូមិទេណាបងប្អូនដោយសានិស័យពីកំណើតចឹងទៅគឺធ្វើឲ្យគាត់គិតចាញ់ថាគាត់ទៅតំបន់ហ្នឹងគួរតែមានអីផ្ញើអ្នកនៅតំបន់នោះជាចំណង lain ចឹងទៅបាទបើខ្ញុំក៏ខ្ញុំសរសើរដែរទឹកចិត្តដ៏ល្អរបស់គាត់ណាពីព្រោះអីគាត់ទៅកន្លែងមួយមួយมันមែនគាត់ស្គាល់តំបន់ហ្នឹងពីមុនទេបាទ តិចតួចអាចគាត់ស្គាល់បើកាលខ្លាំងថត់គុនខ្លះគាត់អាចស្គាល់ប៉ុន្តែគាត់ដឹងថានៅពេលគាត់ទៅតំរជនបាត់ច្បាស់ណាស់ថាមានក្មេងៗមកចោមរោមមើអញ្ចឹងទៅហើយអឺការផ្ដាល់ជាលុយកាក់តិចតួចវាមិនអស់ប៉ុន្មានទេបាទសូមបន្តបន្ថែមទៀតដែរថាលោកគង់សំអឿនគឺគាត់មានប្រពន្ធម្នាក់ប៉ុន្តែមិនបានរៀបការនោះទេហើយ រឿងមួយរឿងទៀតដែលគាត់ថតឲ្យមានភាពលម្អិតលបាញ់ដែរគឺគាត់ថតនៅចន្លោះឆ្នាំ1970និង1975បាទរឿងនោះមានចំណងជើងថាឯណាប្រពន្ធខ្ញុំបាទក៏ជារឿងដែលទទួលបានប្រជាប្រិយភាពខ្លាំងសម្បើមផងដែរបាទលោកលោកស្រីលោកយាយលោកតាលពូអ្នកមិញទាំងក្នុងនិងក្រៅប្រទេសបងប្អូន ក៏ដោយជាអ្នកដែលក compung តែទស្សនាវីដេអូរបស់ខ្ញុំបាទនៅក្នុងពេលនេះខ្ញុំសូមធ្វើការបញ្ចប់នៅជីវប្រវត្តិខ្លីក្រោមការស្រាវជ្រាវប្រភពផ្សេងផ្សេងពាក់ព័ន្ធទៅនឹងជីវប្រវត្តិរបស់លោកគុងសំអឿនត្រឹមតែប៉ុនេះសិនប្រសិនបើបងប្អូនអ្នកស្រាវជ្រាវក្រុមស្រាវជ្រាវផ្សេងផ្សេងទៀតរៀបច្បងទាំងឡាយដែលមានព័ត៌មាន ពពកពាន់ទៅនឹងលោកគង់សំអឿនសូមមេត្តាជួយសរសេរជាមតិយោបល់ជា comment នៅខាងក្រោមវីដេអូទាំងអស់គ្នាដើម្បីចែករំលែកទៅកាន់បាទបងប្អូនយើងផ្សេងៗទៀតដែលនិយមស្ដាប់ឬក៏ទស្សនានៅជីវប្រវត្តិរបស់កវីនិពន្ធតន្ត្រីករអ្នកចម្រៀងតារាសម្ដែងរបស់ខ្មែរយើងពីចំនួនមុនមុនបាទ ជាពិសេសគឺក្នុងចន្លោះឆ្នាំ1960ដល់70ឬក៏80បាទសូមអសេស្រ័យរាល់ពាក្យពេចន៍ដែលមិនច្បាស់លាស់ត្រង់ប្រការណាមួយហើយខ្ញុំបាទអឺសង្ឃឹមថាប្រិសិនបងប្អូនពេញចិត្តនឹងការស្រាវជ្រាវនិងរាល់វីដេអូដែលខ្ញុំបាទផលិតសូមជួយបាទចុច Subscribe លើ Channel របស់ខ្ញុំបាទហើយចុចរកកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីថ្មីរាល់ថ្ងៃក្នុងពេលនេះខ្ញុំបាទសូមអរគុណ នឹងសូមគោរពលា